ថ្ងៃនេះគឺថ្ងៃពុទ្ធខែតុលាថ្ងៃទី12បាទឬក៏ខែពិសាខ្មែរយើងហៅ12តុលាឬក៏ខែ10ថ្ងៃទី12ឆ្នាំ2026ខាងចន្ទគតិគឺ11កើតខែអាសត់ពុទ្ធសករាជ2566ឥឡូវនេះយើងនៅក្នុងកម្មវិធីរាត្រីនេះយើងមានព័ត៌មានសំខាន់បន្តិចតាក់ទងជាមួយនឹងសហគមន៍របស់យើងពីព្រោះប៉ុន្មានថ្ងៃកន្លងទៅនឹងគឺ មួយទឹកឡងទៅនឹងយើងមានការប្រកួតប្រជែងបវរកញ្ញានៅក្នុងតំបន់នៅក្នុងប្រទេសអាមេរិកនេះហើយធ្វើនៅក្នុងទីក្រុងលូវែលបាទហើយមួយទៀតយើងមានភ្ញៀវកិត្តិយសរបស់យើងគឺជាសាស្ត្រាចារ្យដែលជួយមកពីប្រទេសកម្ពុជាកំពុងបង្រៀនឬក៏កំពុងផ្ដល់ចំណេះវិជ្ជានៅឯសាកលវិទ្យាល័យមីដសិចនៅក្នុងទីក្រុងលូវែលនេះហើយជាបឋមនេះខ្ញុំនឹងនាំយកព័ត៌មានតាក់ទងជាមួយនឹងជ័យលាភីរបស់យើងទី1បវរកញ្ញាទី1លេខ1របស់យើងនៅក្នុ
បាទជំរាបសួរពុកម៉ែបងប្អូនខ្ញុំឈ្មោះឌីពេជ្រជាប្រធានសមាគមខ្មែរអាមេរិកកងរបស់កញ្ញាខ្មែរអាមេរិកកងយើងនៅឯឡូវែលបាទសូមអរគុណហើយដោយសារតែខ្ញុំនេះជាលើកទី1ដែលអញ្ជើញចូលក្នុងខាងសមាគមខ្មែររបស់យើងទូទៅសមាគមខ្មែរអញ្ចឹងណាខ្ញុំសូមលោកនិយាយដោយសង្ខេបបន្តិចអំពីចក្ខុវិស័យឬភាសាអង់គ្លេសហៅថា vision ហេតុអីបានជាលោកគិតឃើញចង់រៀបចំឬក៏រៀបចំមិនចង់រៀបចំបង្កើតឲ្យមានការប្រកួតប្រជែងបវរកញ្ញាខ្មែរអាមេរិកនៅក្នុងប្រទេសអាមេរិកនេះបាទបាទហ្នឹងខ្ញុំសង្ខេបណាព្រោះបើនិយាយទៅវាវែងពេកអញ្ចឹងទី1គឺសំខាន់បំផុតយើងចង់លើកស្ទួយស្ត្រីខ្មែរយើងពីព្រោះយើងដឹងហើយថាប្រទេសផ្សេងៗទៀត
គេអាចបញ្ជូនអាស្រ័យគេទៅដើម្បីប្រគល់អន្តរជាតិយើងអត់តានមានទេអញ្ចឹងអា vision របស់ខ្ញុំនេះគឺថាដើម្បីយកកញ្ញាដែលយើងមានធនធានឆ្លាតឆ្លៀសវៃហើយចំណេះវិជ្ជាមានហើយស្អាតទៀតយកទៅប្រកួតនៅវងអាជ្ញាភពលោកដូច្នាំមុនដែរយើងបានកញ្ញាវិជ្ជាប្រាក់ដែលគាត់បានឈ្នះលេខ 1អាចជាលេខ 2លេខ 1នៅឯ ลบาลយើងនេះយើងក៏បានបញ្ជូនគាត់នៅទៅប្រទេសហ្វីលីពីនហើយក៏បានជាជ័យលីពីសម្រាប់លេខ 2ដល់ក្នុងពិភពលោកអរគុណច្រើនចូលនិយាយបកក្រោយបន្តិចតើបានបង្កើតការប្រកួតប្រជែងវងកញ្ញាបានប៉ុន្មានឆ្នាំហើយឆ្នាំនេះលើកទី 2ហើយបាទឆ្នាំទី 2ហ្នឹងចឹងហ្នឹងបាទហើយបើជាសរុបមកបានប្រមាណអ្នកជួបរួមសរុបមកឆ្នាំមុនមានដល់ 2 នាក់ហើយឆ្នាំនេះមានដល់ 1 នាក់ដល់ 1 នាក់ចឹងហ្នឹងហើយភាគច្រើនអ្នកមកពីខាងណា
ខ្ញុំសូមសួរបន្តិចអំពីបេសកកម្មដើម្បីសម្រេចចក្ខុវិស័យឬក៏ vision របស់យើងនឹងតើយើងធ្វើអីខ្លះដើម្បីសម្រេច vision របស់យើងថានាំកូនខ្មែររបស់យើងដែលស្អាតស្អាតហ្នឹងជួបប្រកួតប្រជែងនៅក្នុងការប្រកួតប្រជែងជាមួយនឹងប្រព័ន្ធកញ្ញាពិភពលោកហ្នឹង បាទអ្វីដែលយើងធ្វើនេះគឺថាទី1 mission របស់យើងនេះគឺថាដូចខ្ញុំនិយាយដែររឿង vision របស់យើងណាគឺយើងដើម្បីលើកស្ទួយស្ត្រីខ្មែរយើងហើយនិងកូនខ្មែរយើងដើម្បីឲ្យគេស្គាល់លោកអ្នកនៅអន្តរជាតិទី1ទី2យើងនឹងយកនាំគាត់ទៅប្រទេសកម្ពុជាដើម្បីទី1យកគាត់ទៅនឹងដើម្បីឲ្យគាត់សិក្សាពីរឿងវប្បធម៌ហើយនិងប្រពៃណីខ្មែរយើងនឹងឲ្យព្រោះធម្មតាគ្មានស្រុកនេះ90%កើតនៅអាមេរិក បាទតែចំពោះគាត់វិញគឺការនៅស្រុកខ្មែរបាទអរគុណច្រើនបាទខ្ញុំបានសួរមួយចំនួនហើយខ្ញុំសូមងាកសំណួរហ្នឹងមកសួរនាងកញ្ញាម្ដងសូមណែនាំខ្លួនបន្តិចនាងកញ្ញាចាជំរាបសួរពុកម៉ែបងប្អូននាងខ្ញុំឈ្មោះគីងត្រីកឹមសុចាន់រះអឺហើយសូមជំរាបសួរបងប្អូនផងដែរអរគុណដែលបានទទួលនាងខ្ញុំទៅថ្ងៃនេះចាឈ្មោះវែងណាស់ឈ្មោះអីគីង ត្រីសុចាន់ហើយរះទៀតថ្ងៃបច្ច័នរះហើយថ្ងៃបច្ច័នរះល្អអមិពពកបាំងទេហើយគីមហ្នឹងបើក្នុងភាសាចិនប្រែថាមាសអញ្ចឹងណាដល់ពេលត្រីហ្នឹងត្រីបីអញ្ចឹងណាយើងមាន៣ដុំហើយគីងទៀតដល់ពេលដាក់នៅក្នុងភាសាអង់គ្លេសឃីងបណ្ដោយភាសាអង់គ្លេសថាម៉េចត្រីគីមសុចាន់រះហើយឃីងបណ្ដោយបើដាក់កន្ទុយថាជូញើទៀតហ្នឹងថាជាតាក់ទងបងប្អូនមកទីលោកគីមជូញើបណ្ដោយបាទនិយាយលេងទេខ្ញុំសូមឲ្យអ្នកនាងកញ្
ូវមិនអញ្ចឹងបាទតាមលោកពេជ្រលោកឈ្មោះអីម្ដងទៀតឌីពេជ្របាទលោកឌីពេជ្របានមានប្រសាសន៍ថាអ្នកនាងកញ្ញាមកពីប្រទេសខ្មែរមកពីស្រុកណាដែរអឺមកពីខេត្តពោធិ៍សាត់ហ្នឹងខេត្តពោធិ៍សាត់ហ៎ហើយមកអាមេរិកហ្នឹងបានប្រហែលឆ្នាំហើយអឺខ្ញុំមកស្រុកអាមេរិកបាន4ឆ្នាំហើយ4ឆ្នាំឥឡូវហ្នឹងរៀននៅណាដែរ Middlesex Community College ហើយយើងខាងអីដែរ Criminal Justice បាទ Criminal Justice បើប្រៃភាសាខ្មែរយើងពិបាកស្ដាប់ណារៀនប្រព័ន្ធគ្រប់គ្រងឬក៏សិក្សាអំពីប្រព័ន្ធយុត្តិធម៌ខាងព្រហ្មទណ្ឌពីខ្មែរយើងហៅ criminal គឺតាក់ទងព្រហ្មទណ្ឌហើយ justice គឺយុត្តិធម៌និយាយចំទៅថាយើងចង់ដឹងថាតើការគ្រប់គ្រងតុលាការឬក៏គ្រប់គ្រងពួកអ្នកទោសនៅក្នុងប្រទេសអាមេរិកនេះយ៉ាងណាខ្លះហើយយើងស្រាវជ្រាវមូលហេតុអីដែលបានជាអ្នកទោសទាំងអស់ហ្នឹងធ្វើអំពើដ៏សាហាវយំក្នុងទាំងអស់នោះនេះគឺជាប្រព័ន្ធ criminal justice អញ្ចឹងខ្ញុំងាកសុំងាកមកវិញថាតើអ្នកនាងសប្បាយចិត្តយ៉ាងណាដែរនៅពេលដែលបានទទួលជាជ័យលាភីរង្វាន់លេខ1នេះសុំទោសណាគាត់ជា first one up អញ្ចឹងមានន័យថាគាត់គឺឆ្នាំលេខ2គាត់លេខ2ឯងលេខក្នុងភពក្នុងសហរដ្ឋអាមេរិកនេះតើលេខ1គាត់នៅឯ Long Beach អូអូខេខ្ញុំស្មានថាបានលេខ1ទេអញ្ចឹងសូមអភ័យទោសអញ្ចឹងសូមបកក្រោយបន្តិចអ្នកណាលេខ1ឈ្មោះអីលេខ1ឈ្មោះគាត់អាមេលីមេលីយ៉ាណាអានីដាសេងអញ្ចឹងគាត់ឯនៅលើកញ្ចក់ទូទូនេះណាគាត់នេះអូនេះបាទនេះគឺជាអ្នកឈ្នះលេខ1អញ្ចឹងឈ្នះលេខ1មកពីខាង Long Beach អញ្ចឹងបាទមកពីខាង Long Beach បាទហើយគាត់មានអាយុប៉ុន្មានដែរគាត់មានអាយុ20ឆ្នាំ20ឆ្នាំហើយគាត់រៀននៅទីណាដែរគាត់រៀននៅ Long Beach StateCalifornia នៅអី California State University នៅ Long Beach អូខេអរគុណច្រើនឥឡូវងាកមកខាងកញ្ញាយើងដែលបានជាប់រង្វាន់លេខ2ហ្នឹងតើអ្វីដែលជាចក្ខុវិស័យរបស់ខ្លួនឯងជា vision របស់ខ្លួនឯងសម្រាប់ជីវិតរបស់ខ្លួនឯងហ្នឹងទៅអនាគតទៀត10ឆ្នាំ20ឆ្នាំ30ឆ្នាំទៅមុខទៀតចាសម្រាប់រូបនាងខ្ញុំផ្ទាល់20ឬ10ឆ្នាំទៀតខ្ញុំនឹងចប់សាលាខ្ញុំព្រមខ្លួននឹងចប់នឹងសាលាហើយនឹងជួយសង្គមនៅស្រុកឡូហើយនឹងខ្ញុំនឹងទៅស្រុកខ្មែរវិញជួយសង្គមនៅស្រុកខ្មែរហើយនឹងព្យាយាមជួយ
ច្បាប់ចរាចរណ៍នៅស្រុកខ្មែរផងដែរអរគុណច្រើនយាយបានគាត់ក្បាយណាស់ហើយខ្ញុំសូមងាកក្រោយបន្តិចតទៅជាមួយនឹងរឿងការប្រឡងវកញ្ញានេះណាតើនៅពេលដែលចូលរួមការប្រកួតប្រជែងវកញ្ញានឹងទាមទារឲ្យមានលក្ខណៈវិនិច្ឆ័យឬលក្ខណៈសម្បត្តិអីខ្លះដែលអាចខ្លាយទៅជាវកញ្ញាជាប់នឹងសូមលោកអ្នករៀបចំកម្មវិធីនឹងបកស្រាយបន្តិចបាទបាទទី1ទី1យើងគឺមានលក្ខណៈថាដល់ 8 ឆ្នាំអាយុដល់ 8 ឆ្នាំឡើងទៅដល់ 8
ៅតែរៀននៅ college ឬក៏ទំ graduate ហើយចប់ high school ចប់ high school ហើយបានយើងរៀនអារៀនចូល university ឬ college អីចឹងទៅឬក៏មាន grade ល្អអីចឹងអានឹងបានយើងទទួលអមធ្វើជាអមបវរកញ្ញាឬក៏ទទួលជាបរិនារីខាងបវរកញ្ញាយើងបាទយើងបវរកញ្ញាមិនមែនមានកូន1កូន2ទេណាអត់ទេគឺបវរកញ្ញាបាទកញ្ញាមែនកញ្ញាមែនពីព្រោះកញ្ញានៅស្រុកនេះគេមានកូនមាន2កូន1កូន2ដែរណាគេមានរៀបការជាគេតែរៀបការទេតែប៉ុន្តែនឹងតាមច្បាប់ពួកយើងគឺថាអត់ធ្លាប់អត់ដែលមានអត់ដែលមានភរិយាទេមានប្តីក៏មានប្តីច្រឡំអត់ដែលមានប្តីទេហើយក៏អត់មានតាកូនដែរបាទដល់កូនចានហើយតលតែអ្នកហ្នឹងនៅក្នុង college សិនមិនមែនចប់ college ហើយទេតែបើគាត់ទើបចប់ college ហើយក៏ទទួលដែរទទួលដែរអូខេតែប៉ុណ្ណាខាត់អស់28ឆ្នាំ28ឆ្នាំណាអញ្ចឹង18ដល់28បាទ18កូនចានហើយបើតាមរយៈដែលលោកពេជ្របានរៀបចំកន្លងមកហ្នឹងជួបការងារស្រួលនិងការលំបាកយ៉ាងណាខ្លះក្នុងការរើសបវរកញ្ញានឹងផ្សព្វផ្សាយយ៉ាងណាខ្លះដើម្បីបានទីចូលរួមពិបាកសឹងថាយើងដឹងហើយថាទីក្រុងលូវ៉ាយើងនេះគឺថាភាគច្រើនយើងឆ្លុះបកាយគ្នាពីរឿងអីទីទួតដែលយើងអត់ដឹងអត់ឮតែខ្ញុំអ្វីដែលខ្ញុំកោការខ្ញុំចង់ធ្វើនេះគឺខ្ញុំចង់លើកស្ទួយក្មេងៗយើងនឹងឲ្យវាជាប្រកាសជាអ្នកដឹកនាំទៅជា leader ខាងមុខបាទខាងមុខអញ្ចឹងអ្វីដែលយើងធ្វើនេះគឺថាវាមានប្របាក់ច្រើនបាទទី1យើងពពៀវនៅឲ្យបងពុកម៉ែបងប្អូនយើងនៅឯ local នេះឲ្យមកជួយរួមកម្មវិធីទាំងអស់គ្នាដើម្បីលើកស្ទួយអមស្ត្រីខ្មែរយើងដើម្បីឲ្យទៅប្រកួតអន្តរជាតិតែហើយទី2ក៏យើងចង់ពពៀវនៅដែលអ្នក business នៅក្នុងទីក្រុង local យើងនេះដើម្បីជួយឧបត្ថម្ភព្រោះអាការងារនេះវាធំបាទវាធំហើយយើងត្រូវការថវិកាច្រើនបាទតែពេលអញ្ចឹងបើយើងអត់មានថវិកាទេគឺថាគម្រោងការនេះវាអត់មានលើកទី3លើកទី4ទៀតទេអញ្ចឹងភាគច្រើនខ្ញុំនឹងអរគុណទៅដល់បងប្អូនដែលចូលរួមនៅថ្ងៃសៅរ៍នេះហើយក៏អរគុណទៅដល់អ្នកជួយឧបត្ថម្ភហើយមានអ្នកឧបត្ថម្ភខ្លះមានឧបត្ថម្ភខ្ញុំសូមអានជូនបន្តិចព្រោះបងអត់គេប្រាប់ខ្ញុំថាបើសិនជាខ្ញុំបានឡើងហើយសូមជួយប្រាប់ឈ្មោះគេផងបាទទី1គឺ Top Donut គាត់បានឧបត្ថម្ភជាច្រើនហើយស្រស់សាឡនហើយពិភពថ្មីនឹងពិភពថ្មីរ៉េស្តុរ៉ង់ពិភពថ្មីហើយក៏ជាភ្នំពេញរ៉េស្តុរ៉ង់ភ្នំពេញ Travel ដែលសជួយឧបត្ថម្ភទាំងអស់គ្នាដែរឥឡូវខ្ញុំសូមបើកបន្តិចសម្រាប់ប្រហែលជា2នាទីហាមកុំឲ្យគេថាយើងគេជួយឲ្យអត់ហើយនឹង Assembly ខ្មែរក៏ជួយខាងតាំងមហូបជួយតាំងពីតុកដែលយើងទៅរួមកម្មវិធីហើយជួយតាំងពី sponsor ទៀតអញ្ចឹង Simply ខ្មែរគាត់មានឧបត្ថម្ភច្រើនហើយនឹង neighborhood physical therapy លោក Michael ក៏គាត់ជួយ sponsor ខាងហ្នឹងដែរបាទហើយបន្ទាប់មកយើងមាន Washington Saving Bank ហើយយើងមាន CMAA ក៏ជួយរួមក្នុងទាំងដែរបាទវាមាននៅក្នុងទាំងអស់គ្នាហើយបន្ទាប់មកមានច្រើនទៀតចាំមកផ្លេតពួកខ្ញុំទុំបើកហើយក៏មាន Santas ហ្នឹងអ្នកគេធ្វើក៏ឲ្យ uniform ហ្នឹងក៏ជួយឧបត្ថម្ភដែរហើយភ្នំពេជ្រ Jewelry ក៏ជួយឧបត្ថម្ភដែរបាទហើយបន្ទាប់មកមាន Foxwood មានអ្នកស្រី Lorin ហ្នឹងគាត់អ្នកដឹកនាំបើកអីហ្នឹងឲ្យយើងចង់ទៅលេងអីហ្នឹងគាត់ជាឧបត្ថម្ភខាងហ្នឹងដែរហើយក៏មានSwan and Toby ដែលគាត់ជួយយប់នឹងថតអីសម្រាប់កម្មវិធីពួកយើងដែរហើយក៏មាន MIT Project នៅហ្នឹងដែរ Platinum Limousine មាន Assembly ខ្មែរមាន Angkor Cafe មាន Bon Chon មាន Khmer American មាន Morris Bayless Funeral Home ហើយនឹងលោក David Auto Export គឺលោកគណៈកម្មការដឹងដែរហើយលោកក៏ជួយច្រើនដែរសំខាន់បំផុតលោកជួយរឿងមហោមហាខាងកញ្ញាយើងដែលអញ្ជើញមកពីប្រទេសផ្សេងៗបាទហើយក៏មាន Red Rose ក្នុងនឹងដែរហើយមានសារមនោរមមាន Bayon Jewelry Monivor Insurance មាន Homestead Funding មានលោក Louis Hasco ហើយនឹងមានលោក Rosa and Tang Andrew
hay nâng legal wireless đây là quạt tầm pi nè nâng chữ obatom thum như vậy bà con chan chẳng khiếm xưa là khai thác cá thuê đầm nát đời dân hoa mở pi luật xem xét chỉ khang California Nevada hay là khang Washington State sắt bàn thảo bị cá bị khang dưới nước chui chẳng có hầm chẳng ấy nặng nơi thì cái đời tăng cấp bớt registration fee dưỡng bay rồi đó là hay đại là cả nhà từng học nước đại là quạt bàn hoa màu đầm bay room cầm thì một dưới nước cứ quạt tinh bạc bao hồn ấy bạn hay tập về sân đấu cứ dùng được tool khâu tàu kháng sân đấu nâng hay kháng hộp chọc ấy trên tháp cả bạn trên tháp cả bạn nhưng mà chú hồ tá lấy càng phải dùng chua thì mùi thơm mình chân ngay sấy bầu còn nâng còn là chú mua sấy bầu tao vừa xù vậy cơ mà thì cơm chăn đấy nhưng mà đây vậy chú mua tàu mà đây đang chúng ta sấy bầu chân số sấy bầu đang là thà dùng đâu chơi mà tập chiêng nó nông nó phơi mệt nâng thì nâng thơm dùng ai kê bàn bị bay đập nó chung nia đó nó chung nia tao đâm bay dùng tim mũi dùng chọn nâng mới chỉ đặc pi bảo hoặc nhà tao học nia nâng ta bảo hoặc nhà tao học nia mình chỉ đặc pi dùng mạch đài nè ngài thầm đá ta stray nâu dùng mũi nia bị bay đập nè chứ vì ai mình thực bại giống như ai đang chỉ đặc mình giết ai chứ bỏ stray nè chứ nhóm hay nâng director nhóm lục Aaron Pech nâng dùng sẵn nâu dùng mũi cả nhà tao học nia nâng đâm bay mũi chỉ bật phía sau xâm lạp dùng tao học nia đâm bay ai quạt miên cái hào tham miết bật phía sau ក្នុងការរួមមួយគ្នានឹងជាក្រុមគ្រួសារតែមួយថាយើងអាចធ្វើកិច្ចការជាធីមបានឬអត់ហ្នឹងហើយហើយយើងចេញទៅថតអីអញ្ចឹងទៅយើងទៅញ៉ាំអីជាមួយគ្នាអញ្ចឹងទៅហើយយើងមានកម្មវិធីហាត់រាំឬក៏ហាត់ដើរឬក៏អ្វីផ្សេងផ្សេងវាមានច្រើនអញ្ចឹងកញ្ញាដឹងហើយថាយើងតាំងពីព្រឹកដល់ល្ងាចកម្មវិធីយើងមានរហូតបាទមានរហូតបាទអរគុណច្រើនខ្ញុំបានទៅចូលរួមមើលឃើញកញ្ញាទាំងអស់ហ្នឹងបានហាត់នៅសមាគមខ្មែរដែរឃើញមានការសាមគ្គីគ្នាល្អណាហើយខ្ញុំមានសំណួរមួយទៀតដោយសារពេលរបស់យើងជិតដល់ទីបញ្ចប់ហើយសំណួរនេះតាក់ទងជាមួយនឹងសកម្មភាពដែលយើងខាងយើងតម្រូវឲ្យបវរកញ្ញាទាំងអស់ហ្នឹងចូលរួមនៅក្នុងកិច្ចការសហគមន៍តើក្នុងមួយឆ្នាំយើងតម្រូវឲ្យកញ្ញារបស់យើងហ្នឹងចូលរួមយ៉ាងណាខ្លះសូមកញ្ញានិយាយបន្តិចបានទេអមចាអមក្នុងសង្គមបើសិនទៅវិញខ្ញុំផ្ទាល់ខ្ញុំជាមនុស្សថ្មីខ្ញុំអត់ទាន់ដឹងថាអ្វីដែលគួរធ្វើអ្វីមិនគួរធ្វើតែខ្ញុំព្យាយាមនឹងឧទាហរណ៍ថាសមាគមត្រូវការរូបនាងខ្ញុំទៅជួយអ្វីមួយខ្ញុំនឹង give 100% ទៅជួយអូខេអរគុណច្រើនអញ្ចឹងប្រហែលជាតើទៅលោកឌីពេជ្រនិយាយបន្តិចតើតម្រូវឲ្យកញ្ញារបស់យើងបវរកញ្ញារបស់យើងនឹងធ្វើអីខ្លះក្នុងមួយឆ្នាំនឹងដែលជាភារៈជាបវរកញ្ញាទោះបីជាជាប់លេខ1ក៏ដោយលេខ2ក៏ដោយដើម្បីគាត់នឹង contribute ឬក៏ការចូលរួមពិភាក្សានៅក្នុងសង្គមបាទអ្នកលេខ1គឺថាសម្ដៅលេខ1ខ្លាំងជាងគេបាទព្រោះគាត់ជាលេខ2លេខ1ណាក៏ប៉ុន្តែឥឡូវនេះលេខ1យើងនៅឯឡង់បិចបាទអញ្ចឹងយើងលេខ2គឺជាទូនាទីជួនទូនាទីយើងជាលេខ1ព្រោះតា president នៅ vice president គឺឡើងទៅតំណែងហើយអញ្ចឹងគាត់គឺវាមានយើងបន្តិចហើយឆ្នាំនេះដោយសារយើងមានកញ្ញានីតាសៃនៅឯឡង់បិចហ្នឹងយើងមាន3គេហៅ mandatory ណាគឺជាការចាំបាច់សម្រាប់គាត់មកទី1គាត់នឹងមកនឹងបន់ទៅទៅសក់ខ្មែរទៅសក់ខ្មែរហ្នឹងទៅធ្វើអីទៅធ្វើកិច្ចការសមុទ្រសធរដូចជាឆ្នាំមុនដែរពួកយើងទៅធ្វើកិច្ចការហ្នឹងយើងបានគេលុយបាន $50,000យើងធ្វើមហាស្របឲ្យនៅផ្សារចតុមុខជាងទៅហើយលុយដែលយើងបានហ្នឹងគឺយើងបកលឲ្យទៅខាងមន្ទីរពេទ្យដូចគុណធបុផាដូចជាកម្មអង្គរឬក៏កន្លែងសាលារៀនផ្សេងផ្សេងគឺយើងអត់មានយកអីម៉ាស៊ីននេះមកវិញទេមានតែអស់លុយថែមទៀតអាហ្នឹងកិច្ចការគាត់គឺថាជាសំខាន់ជា mandatory គាត់ដល់ទៅទី2ដែលគាត់ដល់ឡង់បិចហ្នឹងចង់ឲ្យគាត់ចូលរួមកម្មវិធីដែលតាក់ទងនឹងសង្គមសម្រាប់នៅឡង់បិចហ្នឹងគឺគាត់គឺចាំបាច់គាត់ត្រូវទៅចូលរួមទី3បុណ្យអុំទូខ្មែរយើងនៅឯខែ8ទើបវិកនឹងលូវែលនេះគាត់ត្រូវតែបានត្រូវចូលរួមដែរបើសិនជាមានរឿងអីទៀតដែលធំដុំដែលគាត់ត្រូវមកគឺយើងអញ្ជើញគាត់មកទាំងអស់គ្នាបាទអរគុណច្រើនឥឡូវខ្ញុំសូមសួរកញ្ញាដោយផ្ទាល់តែម្ដងដោយសារឥឡូវយើងជាកញ្ញាជានិស្សិតនៅក្នុងសាកលវិទ្យាល័យអញ្ចឹងណាតើបែងចែកពេលវេលាយ៉ាងណាដើម្បីធ្វើកិច្ចការសង្គមផងហើយនិងកិច្ចការសាលាផងឲ្យបានល្អចាអមរូបនេះខ្ញុំផ្ទัวសាលាអមខ្ញុំចូលរៀនម៉ោង9ខ្ញុំចេញម៉ោង1ថ្ងៃច័ន្ទថ្ងៃពុធហើយថ្ងៃអង្គារខ្ញុំចូលរៀនម៉ោង2:10ទៅម៉ោង4ហើយភាគច្រើនសិក្សាសង្គមអមបែងចែកពេលល្ងាចភាគច្រើនធ្វើពេលល្ងាចធ្វើបញ្ចប់ពីសាលារៀនខ្ញុំភាគច្រើនធ្វើកិច្ចការសង្គមហើយភាគច្រើនថ្ងៃណាដែលខ្ញុំថ្ងៃភាគច្រើនថ្ងៃសុខខ្ញុំទៅនេច្រើនហើយសៅរ៍អាទិត្យអមខ្ញុំជួយសង្គម
ជួយបានណាបាទអរគុណច្រើនការសិភាពរបស់យើងបានឈានដល់កំណត់ទីកំណត់ហើយតើលោកឌីពេជ្រមានប្រសាសន៍អ្វីសំខាន់ដើម្បីផ្ដាំផ្ញើដល់កញ្ញាដទៃទៀតឆ្នាំក្រោយហ្នឹងឲ្យចូលរួមនៅក្នុងការប្រកួតប្រជែងហ្នឹងដើម្បីកុំឲ្យគាត់ហ្នឹងរៀថយឬក៏ជួនកាលគាត់ភ័យខ្លាចមិនហ៊ានចូលរួមបាទបាទដល់កញ្ញាតែឆ្នាំក្រោយបើសិនតែចង់ចូលរួមប្រឡងរបស់កញ្ញាយើងនៅក្នុងអធិការលោកវ៉ាល់នេះ គឺថាចាំបន្តផឹកខ្ញុំឲ្យគាត់និយាយបំរាត់ព្រោះគាត់ជាបទប្រតិបត្តិដែលយើងបានយកគាត់មកដើម្បីគាត់ផឹករៀនហ្នឹងហើយអញ្ចឹងកុំឲ្យភ័យខ្លាចអីបើសិនជាយើងបានរៀនសូត្រជាមហាវិទ្យាល័យឬក៏រឿងទំចប់ឬក៏យើងមានអាយុ18ហើយយើងអត់ដែលមានប្តីហើយយើងអត់មានកូនអីគឺថាយើងអត់មានគិតឬក៏ពោះឬក៏ ប្រហែលខ្ពស់មកតែយើងគិតថាបើសិនជាមានបទពិសោធន៍ឬក៏មានចំណេះវិជ្ជាហើយមានរូបសម្ផស្សល្អធម្មតាត្រឹមត្រូវក៏ពោះមកក៏យើងទទួលមកដែរអញ្ចឹងកុំឲ្យភ័យទាំងអស់ដោយកញ្ញានេះផ្ទាល់គាត់ពីដើមគាត់អត់ចង់ចូលរួមដែរគាត់ថាប្រហែលគាត់ជាទាពេកអីអញ្ចឹងទៅឬក៏មិនអាចនឹងប្រកួតបានអីអញ្ចឹងតែគាត់ចូលប្រកួតទៅគាត់ហាត់រៀនទៅគាត់ដូចចេះដឹងច្រើន ហើយការដែលយើងដើរដែលយើងមានសកម្មភាពដែលយើងប្រឡងហ្នឹងហើយនៅផ្ទះជាមួយពួកយើងទាំងអស់គ្នាបើជាមួយម៉ាទឹកហ្នឹងគឺមើលទៅគឺល្អបងគាត់គឺគាត់ដូចលេចចូលជាងគេបាទអរគុណច្រើនអញ្ចឹងឲ្យនៅនាងកញ្ញាស្រីពៅអញ្ចឹងណានិយាយអំពីបទពិសោធន៍ខ្លួនឯងបន្តិចមើលថាតើលំបាកទេការហាត់ទាំងប៉ុន្មានហ្នឹងហើយលើកទឹកចិត្តឲ្យយុវនារីរបស់យើងចំនួនថ្មីទៀតណាឆ្នាំក្រោយហ្នឹងឲ្យចូលរួមយ៉ាងម៉េចដែរអឺ
ើម្បីបញ្ចប់ការ mission ពួកយើងធ្វើដែលត្រូវធ្វើភាគច្រើនពួកយើងបានគេងទេប៉ុន្តែពួកយើងព្យាយាមដើម្បីធ្វើមិនឲ្យ show នឹងល្អ show នឹងឲ្យគេឃើញថាយើងធ្វើនេះមិនមែនធ្វើដើម្បីខ្លួនឯងផ្ទាល់ទេគឺដើម្បីអ្នកទាំងអស់គ្នានៅជុំខ្លួនជុំវិញខ្លួនយើងហើយនិងសង្គមផ្ទាល់តែម្ដងហើយសម្រាប់ខ្ញុំការខ្ញុំគឺខ្ញុំជាមនុស្សម្នាក់ដែលអត់សូវចូលទៅខាងក្រៅច្រើនឬក៏ស្គាល់គេច្រើនហើយខ្ញុំអត់សូវចេញមុខច្រើនទេដល់ពេលមកគ្រួសារខ្ញុំថាបើអាទៅចូលទៅបើឯងនឹងស្គាល់អ្វីដែរនឹងជីវិតយើងទៅមុខទៀតហើយនឹងជួយនឹងសង្គមយើងតែម្ដងដល់ពេលរួចហើយខ្ញុំក៏ចូលទៅខ្ញុំចេះដើរខ្ញុំបរៀនពីគ្រូដតៃហើយនឹងអ្នកដែលនៅក្នុងក្រុមមួយខ្ញុំតែម្ដងគេជួយច្រើនគេមាន experience ច្រើនជាងខ្ញុំគេជួយខ្ញុំហើយពួកខ្ញុំទាំងអស់គ្នាស្រឡាញ់គ្នាមែនតើដូចជាគ្រួសារតែមួយអញ្ចឹងហើយចូលចិត្តគ្នាទៅវិញទៅមកហើយពេលមានការរិះគន់ថាទៅឡើងដល់ show មួយណាពាក់អត់មានខោអាវពាក់ក៏មានខ្ចីគ្នាទៅវិញទៅមកដែរហើយខ្ញុំសង្ឃឹមថាមនុស្សបងប្អូនចំនួនក្រោយដែលចង់ចូលក្នុងកម្មវិធី Miss Cambodia American កុំឲ្យខ្លាចកុំឲ្យភ័យខ្លាចនឹងចូលក្នុងកម្មវិធីនេះព្រោះកម្មវិធីនេះអាចផ្ដោឲ្យជីវិតបងប្អូនតែម្ដងផ្លាស់ប្ដូរអស់មួយជីវិតរបស់បងប្អូនតែម្ដងបងប្អូននឹងផ្លាស់ប្ដូរមែនតែនដោយបងថាថ្ងៃនេះបងអូនអាចមើលឃើញថាបងផ្លាស់ប្ដូរច្រើនបាទអរគុណច្រើនកិច្ចសភារបស់យើងបានឈានដល់ទីកំណត់ហើយសូមអរគុណដល់នាងកញ្ញាគីងត្រីគឹមសុចន្ទរះឬក៏ភាសាអង់គ្លេសប្រចាំវិញគឺត្រីគឹមសុចន្ទរះគីងហើយនឹងលោកឌីពេជ្រដែលបានចំណាយពេលវេលាដ៏មានតម្លៃនាំយកខ្លឹមសារនិងសម្ដីតាមផ្សាយដ៏ល្អល្អយើងចែកជូនបងប្អូនរបស់យើងជាពិសេសលោកតាយើងមានកូនជាកូនស្រីមានរូបសម្ពស់ល្អហ្នឹងអាចដាក់ពាក្យពីឥឡូវទៅជាមួយនឹងលោកឌីពេជ្រដើម្បីត្រៀមខ្លួនប្រគល់ប្រជែងនៅក្នុងខែ10ឆ្នាំក្រោយទៀតអញ្ចឹងបាទសូមអរគុណហើយសូមជម្រាបលានិងសូមសម្រាប់បន្តិចបាទសូមអរគុណI'm not afraid to die.
បាទឥឡូវនេះចូលនីតិសំខាន់មួយទៀតរបស់ខ្ញុំបាទគឺព័ត៌មាននៅក្នុងពិភពលោកហើយនឹងបတ်សម្ភារជាមួយនឹងលោកបណ្ឌិតរ៉េតសឹងដែលអញ្ជើញមកស្ទូឌីយោរបស់យើងនៅក្នុងនីតិបន្ទាប់នេះខ្ញុំសូមបើកវងកញ្ចក់នាំយកព័ត៌មានសហគមន៍ខ្លីមួយយកមកចែកជូនលោកតាយើងនិងប្រិយមិត្តទូរទស្សនិកជនរបស់យើងនេះគឺជាគេហៅថា symposium ពាក្យថា symposium នេះគឺជាសន្និសីទក៏បានសន្និបាតដ៏ធំមួយដើម្បីចែករំលែកបទពិសោធន៍ជាភាពជាអ្នកដឹកនាំយុវជនឬក៏អ្នកដឹកនាំវ័យក្មេងឆ្នាំទី5ហើយគេដាក់ថា the 5th annual young leader symposium នៅទីណាទៅបាទគឺនៅ Brookline Main Library ហើយគេដាក់ថា Hanneman Hall នៅក្នុងកញ្ចក់ទូរទស្សន៍នេះយើងឃើញមានព័ត៌មានសັບតែម្ដងនេះគឺជាការប្រជុំដ៏ធំដើម្បីចែកចាយបទពិសោធន៍របស់យុវជនឬក៏របស់អ្នកដឹកនាំវ័យក្មេងដើម្បីឲ្យដឹងថាតើគាត់កំពុងតែធ្វើកិច្ចការអ្វីខ្លះហើយនឹងបានបទពិសោធន៍អ្វីខ្លះហើយអ្នកដែលនឹងឡើងទៅធ្វើបទឧទ្ទេសនាមហ្នឹងឬក៏យើងហៅថាវាគ្មិនហ្នឹងឬក៏ speaker គឺអ្នកនាងគាត់មកពីគាត់ឈ្មោះថាខ្ញុំមើលឲ្យសូមច្បាស់ទី1គឺអ្នកដែលជាអតីត Governor ឬក៏អភិបាលរដ្ឋឈ្មោះថា Michael Dukakis Michael Dukakis ក៏ធ្លាប់រត់ប្រណាំងប្រជែងធ្វើជា President ផងដែរហើយមួយទៀតគឺ Former City of Fitchburg Mayor ឬក៏ Mayor Lisa Wong Lisa Wong ហ្នឹងក៏គឺជាអតីត Governor នៅក្នុងទីក្រុង Fitchburgបាទហើយការជជែកមតិដេញដោលគ្នានឹងគឺគេធ្វើឡើងនៅឯណាគឺ Brookline Main Library ហើយនៅពេលណាគឺថ្ងៃសៅរ៍ទី15ខែអុកតូបឺឬក៏ខែ10នេះនៅម៉ោង11រហូតដល់ម៉ោង2កន្លះបាទសូមអញ្ជើញតាក់ទងហើយសូមចូលរួមនេះគឺជាការចូលរួមដោយឥតគិតថ្លៃគេដាក់ថា free lunch ហើយនឹងមាន raffle prize ផងដែរនេះគឺជា website បាទនៅលើកញ្ចក់ទូរទស្សន៍ហ្នឹងខ្ញុំសូមអាន website ដែលអាចតាក់ទងបានដោយសារតែអ្នកសរសេរអ្នក design web flyer ហ្នឹងมันមានព័ត៌មានលម្អិតដែលឲ្យខ្ញុំអានសូមអញ្ជើញចូលទៅ website www.aacommission.org AA គឺ Asian Commission បាទ asiancommission.org ឬក៏ .org បាទម្ដងទៀតគឺនេះគឺជា the 5th annual young leader symposium ដែលរៀបចំនៅក្នុងរដ្ឋ Massachusetts នេះហើយខាងណារៀបចំគឺខាង Asian American Commission បាទសូមអរគុណឥឡូវយើងចូលដល់នីតិសម្ភាសរវាងខ្ញុំបាទជាមួយនឹងបណ្ឌិត Reth សឹងបាទទីមួយខ្ញុំសូមអរគុណសូមជម្រាបសួរលោកបណ្ឌិត Reth សឹងដែលចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងនីតិសមាគមខ្មែរនៅក្នុងរាត្រីនេះបាទមុននឹងចាប់ផ្ដើមខ្ញុំសូមលោកណែនាំខ្លួនបន្តិចបាទបាទសូមជម្រាបសួរដល់លោកយាយលោកតាបងមីងមីបងប្អូនទាំងអស់ដែលរស់នៅទីក្រុងឡូនេះ Lowell នេះហើយជាមួយនឹងបងប្អូនទាំងអស់ដែលស្នាក់នៅសហរដ្ឋអាមេរិកព្រមទាំងនៅស្រុកខ្មែរផងដែរហើយនឹងបងប្អូនយើងទាំងអស់ដែលរស់នៅប្រទេសដទៃៗទៀតបាទសូមជម្រាបសួរបាទបាទសូមអរគុណឥឡូវនេះយើងដើម្បីណែនាំឲ្យស្គាល់គ្នាខ្ញុំសូមលោកនិយាយប្រវត្តិដើមបន្តិចដែលខ្មែរយើងតែជួបគ្នាយើងតែនិយាយសួរគ្នាថាប្អូនប្រុសឬក៏ក្មួយឬក៏ចៅមកពីស្រុកណាអ្នកស្រុកណាអញ្ចឹងហ៎មានកូនមានចៅយ៉ាងណាហើយរស់នៅយ៉ាងណាដែរជីវភាពអញ្ចឹងណាខ្មែរយើងតែជួបគ្នាសួរអញ្ចឹងឯងដើម្បីស្គាល់គ្នាគឺបើតាមប្រវត្តិនៃវប្បធម៌របស់ពួកលោកខាងលិចគេមានអារម្មណ៍ថាអៀនខ្មាស់គេមិនចង់និយាយប្រវត្តិដើមឬក៏រឿងដើមរបស់ខ្លួនឯងទេអញ្ចឹងណាឥឡូវសុំលោកណែនាំខ្លួនបន្តិចមើលថាតើលោកអ្នកស្រុកណាដែរខ្ញុំជាអ្នកស្រុកមកពីខេត្តតាកែវបាទហើយនៅតាកែវហ្នឹងមិនមែននៅក្នុងទីប្រជុំជនទេគឺនៅតំបន់ដាច់ស្រយាលមែនទែនគឺនៅតាកែវហ្នឹងតែម្ដងបាទនៅស្រុកស្រែមែនទែនហ្មងឬសូត្រសត្វយំទេបាទហើយខ្ញុំបានរៀបការហើយនិយាយទៅមែនខ្ញុំបានរៀបការរយៈពេល10ឆ្នាំជាងហើយគឺ10ដូចជា17ឆ្នាំហើយមកដល់ឥឡូវហ្នឹងហើយនឹងមានកូន2កូនស្រី1កូនប្រុស1ហើយកូនស្រីក៏អាយុ17ឆ្នាំដែរបាទកូនប្រុសអាយុ10ឆ្នាំជាងបាទបាទអរគុណជាប្រវត្តិនៃការសិក្សារបស់លោកយ៉ាងម៉េចដែរនិយាយសង្ខេបៗទេបាទប្រវត្តិសិក្សារបស់ខ្ញុំគឺការសិក្សាកាលពីនៅក្មេងរៀងពិបាកតិចដោយសារសាលាវានៅឆ្ងាយទៅការដើរជើងទៅទេទៅសាលាអញ្ចឹងហើយក៏វាពិបាករហូតដល់មករៀនថ្នាក់បរិញ្ញាបត្រនៅភ្នំពេញគឺអត់មានកន្លែងនៅទេដោយសារអត់មានបងប្អូននៅភ្នំពេញអញ្ចឹងត្រូវទៅនៅវត្តដើម្បីរៀនបាទនៅវត្ត7ឆ្នាំនោះខ្ញុំបាទលុះត្រាតែខ្ញុំរៀបការទៅទៅខ្ញុំទៅជួលផ្ទះតូចមួយនៅជាមួយប្តីប្រពន្ធខ្ញុំបាទ
តោះមកខ្ញុំទៅរៀនថ្នាក់ Master Degree ខ្ញុំបានទទួលហារូបករណ៍ទៅរៀនថ្នាក់ Master Degree ហើយនៅភ្នំពេញទេបាទនៅសាកលវិទ្យាល័យនៅភ្នំពេញហ្នឹងហើយក៏ខ្ញុំបានបន្ទាប់មកជាប់ទៅខ្ញុំបានជាប់ហារូបករណ៍ពីរកន្លែងគឺមួយទៅប្រទេសជប៉ុនហើយមួយទៀតទៅប្រទេស Basic ប៉ុន្តែដោយសារទៅជប៉ុនគឺមានបងប្អូនយើងជាអ្នកត្រៀមមានអ្នកត្រៀមដែរទៅ basic គឺមានតែខ្ញុំម្នាក់ទេហើយអញ្ចឹងមានន័យថារបស់ខ្ញុំទៅ basic ទៅគឺបានបងប្អូនយើងម្នាក់ទៀតគាត់បានអញ្ជើញទៅរៀនសិក្សានៅជប៉ុនបាទជំនួសខ្ញុំបាទអញ្ចឹងខ្ញុំសម្រេចទៅរៀននៅ basic ខ្ញុំបានទទួលសញ្ញាបត្របណ្ឌិតខាងសេដ្ឋកិច្ចនៅប្រទេស basic ក្រមការឧបត្ថម្ភគ្រប់គ្រងរបស់រដ្ឋាភិបាល basic ហើយបន្ទាប់មកគេបានប្រកាសឲ្យហៅកោខ្ញុំមួយទៀតគេហៅ post doctoral fellowship មានន័យថាត្រូវធ្វើការស្រាវជ្រាវខាងផ្នែកខាងសេដ្ឋកិច្ចនៅជាមួយនឹងអ្នកសេដ្ឋកិច្ចហើយនិងអ្នកស្រាវជ្រាវដតីទៀតនៅប្រទេស Basic បាទលោកបាទអរគុណច្រើនលោកបាននិយាយអំពីប្រវត្តិនៃការសិក្សារបស់លោកហើយឥឡូវសួរបច្ចុប្បន្ននេះឥឡូវនេះម៉ោងនេះតែម្ដងតើលោកកំពុងធ្វើអ្វីនៅទីណានៅក្នុងទីក្រុងលូវែលនេះបាទអរគុណលោកវិសាលបាទនៅបច្ចុប្បន្ននេះគឺនិយាយទៅខ្ញុំមកទីក្រុងឡូនេះលូវែលនេះគឺដោយសារការឧបត្ថម្ភគ្រប់គ្រងពីក្រសួងការបរទេសរបស់អាមេរិកខ្ញុំត្រូវបានអាមេរិកផ្ដល់ឲ្យនៅ award មួយដែលយើងហៅថា award ហ្នឹងគឺជា Fulbright Scholar in Residence មានន័យថាជាអ្នកជា scholar របស់ Fulbright ដើម្បីមកបង្រៀននឹងនៅដឹងមកសិក្សាស្រាវជ្រាវធ្វើការសិក្សាស្រាវជ្រាវនៅសាកលវិទ្យាល័យយើងហៅថា Middlesex Community College នៅទីក្រុង Lowell នេះបាទរយៈពេល1ឆ្នាំគឺ2ឆមាសតែម្ដងគឺខ្ញុំបង្ហាត់ផងបង្ហាត់សេដ្ឋកិច្ចនៅសាលាផងហើយខ្ញុំនឹងធ្វើការសិក្សាស្រាវជ្រាវផងបាទបាទអរគុណច្រើនសំបកក្រោយបន្តិចនៅប្រទេសខ្មែរតើលោកធ្វើជាសាស្ត្រាចារ្យនៅសាលាណាខ្លះដែរមុននឹងមកដល់មេដសិកខេមខលិចហ្នឹងបាទនៅស្រុកខ្មែរយើងនិយាយទៅខ្ញុំអត់មានថាខ្ញុំមានកុងត្រាហ្វិកជាមួយសាកលវិទ្យាល័យណាមួយទេគឺដោយសារថាខ្ញុំគិតថាខ្ញុំចង់ទៅប្រហាត់នៅសាលាឲ្យច្រើនបន្តិចដើម្បីឲ្យបានកូនសិស្សបានជួបជាមួយកូនសិស្សបានច្រើនព្រោះកាលណាយើងនៅមកកន្លែងគឺជួនកាលគ្នាជួនកាលកូនសិស្សខ្លះអាចចង់រៀនមួយយើងក៏អត់មាន access មកកន្លែងហ្នឹងទេអញ្ចឹងនៅស្រុកខ្មែរខ្ញុំប្រហាត់នៅ American University Phnom Penh ដែលជាសាលាបើកថ្មីប៉ុន្តែសាលានោះគឺខាងអាមេរិកយើងជួយខាងអាមេរិកគាត់ជួយទាំង curriculum ទាំងអីទាំងអស់គឺស្តង់ដារស្អីស្អីទាំងអស់គឺតាមបែបអាមេរិកកាំងបាទឥឡូវកំពុងតែសង់អាគារមួយទៀតបើតាមខ្ញុំដឹងគឺអ្នក investor យើងនឹងជាជួនគិតខ្មែរនឹងគឺបានសង់អាគារមួយទៀតដើម្បីធ្វើម៉េចឲ្យផ្ដល់ education បែបអាមេរិកកាំងទៅដល់កូនខ្មែររបស់យើងនៅស្រុកខ្មែរបាទហើយខ្ញុំក៏បានប្រហាត់នៅសាលាភូមិមណ្ឌលបាលផងដែរជាសាលាដែលបង្ហាត់មន្ត្រីជាន់ខ្ពស់និងមន្ត្រីថ្នាក់មធ្យមជាពិសេសគឺជារួមទៅគឺពួកគាត់កាលណាគាត់រៀនចប់ពីសាលាទៅគឺគាត់ចូលធ្វើការនៅក្នុងស្ថាប័នរបស់រដ្ឋមានន័យថាចូលទៅតាមក្រសួងចូលទៅតាមមន្ទីរផ្សេងផ្សេងបាទអរគុណច្រើនអញ្ចឹងយើងមកដល់បច្ចុប្បន្ននេះវិញមកដល់ខាងលូវែលនេះវិញបានន័យថាលោកកំពុងស្នាក់នៅទីក្រុងលូវែលនេះហើយបង្រៀននៅទីក្រុងលូវែលតើការស្នាក់នៅយ៉ាងម៉េចដែរការស្នាក់នៅជំរាបបងប្អូនទាំងអស់ទៅគឺគេខាងអាមេរិកក៏គាត់បានយកចិត្តទុកដាក់ណាស់ជាពិសេសគឺស្កលជាឡាយម្ចាស់ផ្ទះតែម្ដងបាទគាត់ឲ្យផ្ទះខ្ញុំនៅភូមិមួយតែម្ដងគឺនៅកណ្ដាលទីប្រជុំជន Lowell តែម្ដងបាទជាផ្ទះដែលភាគច្រើនគឺសម្រាប់តែអ្នកដែលគេហៅថា dignitary មានថាអ្នកដែលមានមុខមាត់ខ្ពស់ខ្ពស់គេឲ្យនៅហើយនេះជាកិត្តិយសណាស់ដែលសាលាគាត់បានដាក់យើងឲ្យនៅផ្ទះក្នុងតែម្ដងហើយមានការជូតសម្អាតអីទាំងអស់ចឹងមានថាវាគាត់រៀបចំបានល្អបាទហើយលោកធ្វើដំណើរពីផ្ទះមកសាលារៀនដល់អ្វីដែរជាទូទៅគេបាន offer ឲ្យជិះឡានមកដែរប៉ុន្តែខ្ញុំបានជម្រាបគេវិញដោយសារវាអត់សូវនៅឆ្ងាយពីសាលាចឹងខ្ញុំជាការហាត់ប្រាណដែរគឺខ្ញុំបានខ្ញុំដើរមកចុះថ្ងៃដែលវាល្អអាកាសធាតុល្អប៉ុន្តែនៅពេលដែលមានភ្លៀងមានអីគឺខាងគេខាងសាលាគាត់ទៅជូនពីផ្ទះមកដើម្បីមកសកលឆ្លៃតែម្ដងបាទអរគុណចានជួននៅសាលាលោកបង្រៀនប្រមាណថ្ងៃដែរហើយមានឱកាសទៅរៀនដើម្បីស្រាវជ្រាវឬក៏បង្រៀនឬក៏ចូលរួមការងារសហគមន៍បានខ្លះដែរបាទសូមអរគុណលោកវិសាលនៅសាលានិយាយទៅគឺតាម Fulbright program ដែលផ្ដល់ឲ្យដោយក្រសួងការបរទេសរបស់អាមេរិកនេះគឺក៏ឲ្យខ្ញុំធ្វើការងារ2គឺទី1ដែលខ្ញុំបានជម្រាបពីមុនអញ្ចឹងគឺទី1គឺខ្ញុំត្រូវ
បង្ហាត់កូនសិស្សគឺពីរថ្នាក់គឺខ្ញុំបង្ហាត់ទាំង macro economics ហើយជាមួយនឹង micro economics ទៅដល់សិស្សនៅស្កលឆ្លៃនៅ Middlesex នេះហើយជាខ្ញុំមានការសប្បាយចិត្តដែរដោយសារមានកូនសិស្សខ្មែរយើងក៏មាននៅក្នុងថ្នាក់ខ្ញុំហើយកូនសិស្សពីប្រទេសដទៃដទៃទៀតនិងកូនសិស្សអាមេរិកកាំងដែលនៅទីក្រុង Low Valley តែម្ដងគឺបានរៀនហើយជាមួយខ្ញុំបាទខ្ញុំផាត់ពីថ្នាក់សល់ម៉ោងគឺជាទូទៅខ្ញុំរាយម៉ោងខ្ញុំមានន័យថាមួយថ្ងៃខ្ញុំប្រហាត់ប្រហែលជា1ម៉ោង15នាទីអីទេហើយខ្ញុំដោយសារខ្ញុំជិះមកសាលាមួយជាងខ្ញុំរាយរហូតដល់4ថ្ងៃនោះមិនមានតែ1ម៉ោង15នាទីអីទេហើយបន្ទាប់មកគឺខ្ញុំទទួលកូនសិស្សនៅពេលដែលគាត់មានសំណួរអីឆ្ងល់ដើម្បីសួរខ្ញុំចែករំលែកចំណេះដឹងអីផ្សេងពីចេញពីការស្រាវជ្រាវរបស់ខ្ញុំនឹងជូនទៅដល់គាត់ចឹងខ្ញុំបានចំណាយម៉ោងនឹងមួយចំនួនជូនគាត់បាទហើយបន្ទាប់មកគឺក្រោយពីអត់មានកូនសិស្សមកសួរគឺខ្ញុំត្រូវធ្វើការសិក្សាស្រាវជ្រាវបន្ថែមទៀតដោយសារចំណេះដឹងមានន័យថាយើងរៀនអត់ចេះចប់ទេបាទនៅតែបន្តតទៀតបាទយ៉ាអរគុណច្រើនចុះតើមកដល់បច្ចុប្បន្នហ្នឹងលោកបានអញ្ជើញទៅដល់ទីណាខ្លះហើយហើយស្គាល់បងប្អូននៅក្នុងសហគមន៍របស់យើងឬក៏ស្គាល់អង្គការនៅក្នុងសហគមន៍ local ហ្នឹងបានប្រមាណអង្គការដែរហើយបាទសូមអរគុណលោកវិសាលចំពោះសំណួរនេះបាទខ្ញុំមកដល់ភ្លាមគឺនិយាយទៅបងប្អូនខ្មែរយើងគាត់មានចិត្តបានគាត់ទទួលរាក់ទាក់យើងមកដល់ភ្លាមមាន2នាក់គាត់មកទទួលខ្ញុំតែម្ដងនៅផ្ទះតែម្ដងបាទដើម្បីឲ្យគាត់ថាមកដល់នេះគឺសុទ្ធតែខ្មែរយើងច្រើនហើយបើតាមគេប្រាប់តាមជនជាតិអមេរិកគាត់ប្រាប់ខ្ញុំថានៅទីក្រុង Lowell នេះគឺខ្មែរយើងច្រើនទី2ហើយបន្ទាប់ពីនៅ California បាទហើយដោយសារមានបងប្អូនខ្មែរយើងទាំងលោកវិសាលផងដែរខ្ញុំបានជួបហើយក៏បានជូនខ្ញុំទៅកន្លែងច្រើនគឺខ្ញុំបានទៅទស្សនកិច្ចនៅ Harvard University ខ្ញុំបានទៅលេងថ្មីថ្មីនេះជាមួយលោកវិសាលគឺបានទៅលេងនៅ Boston ទៅ Boston Bay ទៅ Library របស់ John F. Kennedyជាអតីតប្រធានាធិបតីរបស់សហរដ្ឋអាមេរិកបាទហើយបានទទួលស្នាក់បានមកអង្គការសមាគមរបស់ខ្មែរយើងហៅដូចជាយើងហៅ CMAA បាទដែលនៅទីក្រុងឡូនេះហើយមានជាសមាគមមួយដែលគាត់មានការជួយនៅក្នុងសហគមន៍ច្រើនណាស់បាទហើយខ្ញុំក៏មានទឹកចិត្តមួយថាបើខ្ញុំទៅនេគឺឯងខ្ញុំអាចជួយអីកើតគឺខ្ញុំនឹងចូលរួមចំណែកដើម្បីជួយជាផ្ដល់សិល្បៈសេវាមួយចំនួនដែលខ្ញុំអាចធ្វើទៅបានហើយដែលជាសមាគមគាត់ត្រូវការបាទបាទអរគុណចា៎ឥឡូវយើងបានសម្ដែងសម្ដារគ្នាបន្តិចហើយតើតើជាមួយនឹងជីវភាពបច្ចុប្បន្នការហូបចុកហើយនឹងការរស់នៅនេះថាมันមានបញ្ហាលំបាកទៅជា challenge ជាឧបសគ្គសម្រាប់លោកវិញអញ្ចឹងណាបាទអត់មានអីទេលោកសាព្រោះទី1មកហូបគឺខ្ញុំធ្លាប់នៅប្រទេសបែសិកចំនួន7ឆ្នាំដូចខ្ញុំបានជម្រាបអញ្ចឹងគឺទៅរៀនផងទៅបន្ទាប់មកខ្ញុំស្រាវជ្រាវថ្នាក់ក្រោយបណ្ឌិតដូចជាការធ្វើការអញ្ចឹងវាសួរមកហើយមួយទៀតយើងស្រួលហូបមកហូបណានេះមកខ្មែរយើង restaurant ខ្មែរយើងច្រើននៅទីក្រុងឡូនេះបាទបាទអរគុណចា៎ឥឡូវយើងចូលដល់ខ្លឹមសារសំខាន់នៃបទសម្ភាសន៍របស់យើងតែម្ដងតាក់ទងជាមួយនឹងធម្មតាយើងធ្វើជាអ្នកសេដ្ឋកិច្ចកាលណាយើងចូលដល់បណ្ឌិតខាងសេដ្ឋកិច្ចនេះគេហៅសេដ្ឋកិច្ចវិទូហើយគេហៅខាងអ្នកដែលវិភាគភាគច្រើនពីវិភាគហើយនឹងទស្សន៍ទាយទៅខាងមុខបាទតាមការសិក្សាហើយនឹងបទពិសោធន៍ផ្ទាល់របស់លោកតើសម្លឹងមើលទៅប្រទេសខ្មែរយើងវិញអ្នកវិភាគខាងសេដ្ឋកិច្ចគឺគេសម្លឹងមើលធំយើងមើលថាតើប្រទេសខ្មែររបស់យើងហ្នឹងបើបងប្អូនខ្មែរយើងជួបតើគេសួរថាក្មួយអើយកូនអើយចៅអើយឬក៏បងអើយតើប្រទេសខ្មែររបស់យើងហ្នឹងអាចមានផ្លូវទេមើលឃើញពន្លឺព្រះអាទិត្យថ្ងៃមុខអង់គ្លេសថា see the light at the end of the tunnel ឬអត់តើតាមបទពិសោធន៍របស់លោកហើយការសិក្សាស្រាវជ្រាវរបស់លោកទាយមើលឃើញថាប្រទេសខ្មែររបស់យើងនឹងមានសង្គមនេះថ្ងៃមុខបាទសូមអរគុណចំពោះលោកសាចំពោះសំណួរដ៏ល្អនេះនិយាយទៅបើយើងនិយាយថាពាក្យភាសាសាមញ្ញនិយាយពីថាយើងមានសង្គមទេគឺចម្លើយគឺមានសង្គមផងណាមានសង្គមសេដ្ឋកិច្ចខ្មែរយើងនិយាយទៅយើងចាប់ពីជំនាន់ពលពួតមកដូចយើងទៅកើតទៅតែកើតមកអញ្ចឹងនៅរៀងក្មេងទេដល់ពេលសេដ្ឋកិច្ចប្រទេសមួយចំនួនទៀតគឺរឿងសេដ្ឋកិច្ចរឿងចាស់ហើយអញ្ចឹងបើកាលណានៅក្មេងដូចមនុស្សយើងនៅក្មេងអញ្ចឹងញ៉ាំបាយតែបន្តិចបន្តួចក៏វា grow ដែរក៏វាធំធាត់អញ្ចឹងសេដ្ឋកិច្ចខ្មែរយើងដូចគ្នាយើងមានលទ្ធភាពក្នុងការរីកចម្រើនខ្លាំងហើយដែលពេលថ្មីថ្មីនេះគឺ
đối chia từ nơi kia áp vật ở Ázi hay từ nơi kia bị phục lâu có cọt bàn lực thần nặng bờ tây khăm ai dương ở từ chia bờ tây đại miền kế hào thập bờ tây đại miền prạ chấm nô một chum cùng rạch tiệm và chạm pi một quan chiên đô la lang tàu nô con mùi nhẹ nắng cứ châu nô con category nó ngay châu nô con chấm nát thần nặng nó ngay và hay bởi vậy bị lát phim grow để cho bạn chuẩn bị chứng cứ nâu ri thùng thoát cho nó ba chấm pu set cách bọc mai dương để cho cá na set cách thùng thoát việc đôi chia dương thưa nôm dương cá na nôm hiện giờ dương muốn vốn dương thưa tối dương bạn mình nhẹ mà chuẩn bị tách tại chứ đó về nôm nông việc thốn sao mà chắc nâu đá dương bạn chọn mình nhẹ bạn mà chuẩn bị chờ chương mình đi ta bạn chấm nô dương nâng cao lần và nâng cao lần GDP កំណើន សេដ្ឋកិច្ច វិញ យើង បាន 7% បាទ ហើយ inflation មិន ថា អតិផរណា របស់ យើង គឺ មិន ខ្ពស់ ពេក ទេ គឺ តែ 1% ជាង ទេ បាទ ប្រៀប ធៀប មួយ ប្រទេស ផ្សេង ៗ ខ្ញុំ លើក ទៅ ជាក់ ស្ដែង ដូច Zimbabwe អតិផរណា ដល់ ទៅ 6000 6000% បាទ ថា លុយ របស់ គាត់ ហ្នឹង តល់ តែ ប្រមាណ ត្រីលាន បន្តិច បាន ប៉ុន្តែ 3 បាទ ប្រទេស ខ្មែរ យើង លុយ ថ្លៃ អញ្ចឹង ហ្នឹង ដុល្លារ តែ 4000 ជាង ទេ បាទ យើង នៅ មាន ស្ថិរភាព ឡើយ បាទ អញ្ចឹង សូម លោក សង្ខេប ឲ្យ ខ្លី បន្តិច លោក បាន ផ្ដល់ សារ ថា យើង can see the light at the end of the tunnel ថា យើង មាន សង្ឃឹម អញ្ចឹង ណា ចំពោះ ខ្មែរ យើង បាទ តើ សង្ឃឹម ទៅ លើ មុខ អី ខ្លះ នៅ ក្នុង វិស័យ សេដ្ឋកិច្ច តាម sector ដែល សង្កេត មើល ខ្មែរ យើង ច្រើន តែ ពឹង ទៅ លើ វិស័យ កសិកម្ម តើ សង្ឃឹម ទេ នៅ ក្នុង វិស័យ កសិកម្ម យើង អាច ផលិត ឧបភោគ បរិភោគ សម្រាប់ ចិញ្ចឹម ខ្មែរ ខ្លួន ឯង ហើយ នឹង នាំ ចេញ ទៅ ដើម្បី យក ថវិកា មក ចិញ្ចឹម ប្រទេស នឹង បាន ប្រសើរ ទេ ខាង វិស័យ កសិកម្ម បាទ សូម អរគុណ លោក សាល ជា ថ្មី ម្ដង ទៀត ចំពោះកសិកម្ម យើង ទៅ បើ យើង ពិនិត្យ មើល ខ្មែរ យើង គឺ ខ្មែរ យើង ជា ប្រទេស កសិកម្ម ទៅ ហើយ មែន ទៅ ប៉ុន្តែ គ្រាន់ តែ ថា នៅ ក្នុង ពេល ដែល យើង បោះ ឆ្នោត កាល ឆ្នាំ 93 មក វា មាន អា ការ ផ្លាស់ ប្ដូរ អា យើង ហៅ ថា ផ្នែកនៃ កសិកម្ម ឧស្សាហកម្ម យើង ហៅ structural change ហ្នឹង នៅ ក្នុង ពាក្យ សេដ្ឋកិច្ច បាទ មាន ន័យ ថា កសិកម្ម មិន ថា យើង ផលិត បាន តិច ជាង មុន ទេ យើង ផលិត បាន ច្រើន ជាង មុន ប៉ុន្តែ ដោយ សារ វិស័យ មួយ ផ្សេង ទៀត វា កើន ឡើង ខ្លាំង អញ្ចឹង វា ធ្វើ ឲ្យ អា ចំណែក នៃ ភាគរយ នៃ កសិកម្ម វា រៀង ដូច ធ្លាក់ ចុះ បន្តិច ប៉ុន្តែ មាន ន័យ ថា យើង មិន ធ្លាក់ ចុះ មាន ន័យ ថា យើង ផលិត បាន តិច ជាង មុន ទេ យើង ផលិត បាន ច្រើន ជាង មុន គណៈ ថា របស់ ផ្សេង ទៀត វា ក៏ វា កើន ឡើង ដែរ អញ្ចឹង នៅ ក្នុង វិស័យ ដែល យើង control សេដ្ឋកិច្ច កម្ពុជា យើង បច្ចុប្បន្ន ហ្នឹង យើង មាន វិស័យ 4 សំខាន់ ខាន់ បាទ ទី 1 គឺ វិស័យ កសិកម្ម ដែល លោក វិស័យ វិសាល មាន ប្រសាសន៍ ហ្នឹង គឺ ហើយ ទី 2 គឺ ខាង ឧស្សាហកម្ម ដែល ក្នុង នោះ គឺ វិស័យ កាត់ ដេ ដើរ តួ នាទី សំខាន់ បាទ ហើយ បន្ទាប់ មក គឺ ខាង វិស័យ ទេសចរ ដែល កើន លឿន និយាយ ទៅ ហើយ នឹង ខាង អចលនៈ ទ្រព្យ ដែល យើង ហៅ ថា real estate ឬ ក៏ construction នឹង ជាង អា 4 នឹង ជា អ្នក ជំរុញ ទ្រ ត្រង់ សេដ្ឋកិច្ច ខ្មែរ យើង តែ ម្ដង ហើយ បែរ ទៅ លើ ខាង កសិកម្ម វិញ គឺ កសិកម្ម យើង នៅ មាន យើង មាន ការ បញ្ឈប់ មួយ ចំនួន ដោយសារ ហេដ្ឋារចនា សម្ព័ន្ធ គឺ យើង រដ្ឋាភិបាល គាត់ កំពុង តែ ធ្វើ ការ អភិវឌ្ឍ អញ្ចឹង យើង អាច ថា build មួយ ឆ្នាំ 2 ឆ្នាំ ហើយ ពូ វា ធំ ហ្នឹង ប្រទេស ទាំង មូល បាទ មាន ន័យ ថា ត្រូវ ការ ធ្វើ ជា តាម លំដាប់ បន្តិច ម្ដង បន្តិច ម្ដង ជឿ មាន ការ កើន ឡើង ខ្លាំង ផ្លូវ ថ្នល់ ល្អ មាន ប្រឡាយ មាន អី ច្រើន ក៏ ប៉ុន្តែ គាត់ ថា ប្រព័ន្ធ ធារាសាស្ត្រ សាស្ត្រ យើង នៅ មាន ការ បញ្ឈប់ ខ្លះ ដែរ បាទ មាន ន័យ ថា យើង ត្រូវ ការទទួល វិនិយោគ ពី បរទេស ដើម្បី ឲ្យ គាត់ ជួយ អភិវឌ្ឍ អា ហ្នឹង រួម ចំណាយ ជាមួយ រដ្ឋាភិបាល ដើម្បី ផលិត ហើយ បើ និយាយ ទៅ យើង ទោះ បី យ៉ាង ណា ក៏ ដោយ ក៏ យើង នៅ ផលិត បាន យើង ហៅ ថា យើង មាន food surplus ដែរ មាន ន័យ ថា ខាង ម្ហូប ហា ខាង ស្រូវ អង្ករ ហ្នឹង គឺ យើង ផលិត បាន លើស ពី តម្រូវ ការ នៅ ក្នុង ស្រុក តែ ម្ដង តែ ពេល ថ្មី ថ្មី ហ្នឹង ដោយ សារ យើង ផលិត បាន ច្រើន ហ្នឹង ហើយ ដែល អាច ធ្វើ ឲ្យ តម្លៃ ស្រូវ អង្ករ ឲ្យ ធ្លាក់ ចុះ បន្តិច ហើយ រដ្ឋាភិបាល គាត់ ជួយ នៅ ក្នុង ករណី ហ្នឹង បាទ គាត់ ជួយ ដើម្បី ស្រោច ស្រង់ ឲ្យ ធ្វើ ឲ្យ កុំ ឲ្យ វា ធ្លាក់ ចុះ ខ្លាំង កណ្ដាល តាក់ ចុះ ខ្លាំង គឺ កសិករ យើង គាត់ រង ផល ចេះ ពល អវិជ្ជមាន ទៅ លើ គាត់ អញ្ចឹង អា ហ្នឹង ក៏ ជាជាន តួន ទី រដ្ឋាភិបាល ដែល គាត់ ប្រើ គោល នយោបាយ របស់ រដ្ឋាភិបាល ក្នុង ការ ជួយ ស្រោច ស្រង់ តម្លៃ ស្រូវ របស់ កសិករ ខ្មែរ យើង បង ថា បាទ លោក បាទ អរគុណ ច្រើន ខ្ញុំ សូម លោក បាន លើក ឲ្យ ថា វិស័យ ឬ ក៏ sector សំខាន់ មួយ ទៀត គឺ garment គឺ ខ្មែរ យើង ថា
តាក់ទងជាមួយនឹងវិស័យកាត់ដេរវិស័យកាត់ដេរហ្នឹងគឺបានផ្ដល់ការងាររហូតដល់ទៅរាប់សែនតាមទួលេខថ្មីថ្មីហ្នឹង300,000អ្នកនោះកម្មករភាគច្រើនជានារីដែលមកពីខេត្តខណ្ឌផ្សេងផ្សេងយើងឃើញថាពួកគាត់បានជួយដល់ក្រុមគ្រួសារគាត់ដែរគាត់យកលុយយើងជួយចិញ្ចឹមក្រុមគ្រួសារគាត់ក៏ប៉ុន្តែតាមទួលេខថ្មីថ្មីបានមកឃើញថាមានការខំប្រឹងតស៊ូមតិគ្នាដើម្បីដំឡើងប្រាក់បៀវត្សរបស់ពួកគាត់ឲ្យបានកើនអញ្ចឹងយើងឃើញមានការផ្ដល់ដំឡើងរហូតដល់ទៅបាន140,000ហើយដូចជា5ជាងតាមបាទ5ជាងហ៎បាទប្រើគ្នាសញ្ញាហើយអញ្ចឹងបាទប៉ុន្តែអត់ច្បាស់ផប្រមាណពិតគាត់ប៉ុន្តែឡើងបាទឡើងថ្មីថ្មីបាទអញ្ចឹងយើងឃើញថាមានការប្រែប្រួលពីកាលពីមុនតែ60ដុល្លារទេហើយឡើងបានចង់2ដង7ដងដែរអញ្ចឹងណាបាទអញ្ចឹងយើងឃើញថាបងប្អូនជាកម្មករកាត់ដេរនៅតាមរោងចក្រនានាហ្នឹងគាត់សង្ឃឹមថាអាចយកលុយនឹងមកចិញ្ចឹមជីវិតគាត់ផងហើយជួយដល់ក្រុមគ្រួសារគាត់នឹងកន្លែងផងដែរអញ្ចឹងmessage សារសំខាន់ថាយើងថាយើងមានសង្ឃឹមនៅថ្ងៃមុខហ្នឹងតើលោកអាចផ្ដល់ការទស្សន៍ទាយបានទេថាតើវិស័យកាត់ដេររបស់យើងហ្នឹងនឹងបន្តរីកចម្រើនទៅមុខទៀតដែរឬអត់ពីព្រោះឥឡូវហ្នឹងអាមេរិកកាំងជិតផ្ដាច់កូតារបស់យើងហើយតើ10ឆ្នាំឬ20ឆ្នាំទៅមុខទៀតវិស័យហ្នឹងអាចត្រូវទ្រង់សេដ្ឋកិច្ចជាតិខ្មែរបានទេបាទសូមអរគុណលោកសាលជាថ្មីម្ដងទៀតវិស័យកាត់ដេរបើយើងសម្លឹងមើលទៅព្រោះយើងមិនអាចសម្លឹងមើលតែនៅក្នុងស្រុកយើងទេគឺព្រោះដោយសារមានតែខ្មែរយើងទេដែលជាអ្នកដេរមានអ្នកប្រកួតប្រជែងមួយយើងដូចបង់ក្លាដេសអីគឺគេនៅប្រកួតប្រជែងមួយយើងខ្លាំងដូចជាវៀតណាមគេប្រកួតប្រជែងមួយយើងខ្លាំងហើយប្រទេសដទៃទៀតច្រើនដែលគេកំពុងផលិតដំណាំដូចគ្នាក៏ប៉ុន្តែគាត់ថាអ្វីដែលកម្ពុជាយើងមានការយើងហៅថា competitiveness របស់យើងដែលមានការឈ្នះនោះគឺទី1គឺយើងឃើញថាយើងមានភាពអនុគ្រោះច្រើនទៅនៅក្នុងច្បាប់ investment របស់យើងច្បាប់វិនិយោគរបស់យើងយើងមាន incentive មួយចំនួនហើយបើនិយាយពីកម្លាំងពលកម្មរបស់យើងគឺមានកម្លាំងពលកម្មនៅក្មេងខ្ចីមានថាគាត់មានកម្លាំងខ្លាំងក្នុងការធ្វើហើយគាត់មាន motivation ក្នុងការធ្វើការនៅក្នុងវិស័យហ្នឹងហើយប្រាក់ឈ្នួលរបស់យើងក៏អត់សូវថ្លៃហ្នឹងបើមិនតែយើងធៀបទៅជាមួយប្រទេសគេគឺយើងនៅរៀងដូចធៀបគួរសមទេទោះបីថាយើងឡើងដល់កម្រិតហ្នឹងហើយក៏ដោយក៏ប៉ុន្តែក៏ដូចជាមិនជាខ្ពស់ជាងនៅក្នុងប្រទេសដែលកពួតប្រជែងជាងយើងប្រហែលវាអាចខ្ពស់ជាងបង់ក្លាដេសបន្តិចបន្តួចអីអញ្ចឹងទៅវាប៉ុន្តែវានៅទាបជាងវៀតណាមនៅក្នុងតំបន់មួយចំនួនយើងក៏នៅទាបជាងវៀតណាមខ្លាំងដែរបាទហើយខ្ញុំជឿថាវិស័យហ្នឹងវិស័យកាត់ដេរនេះដូចតាមផ្នែកតាមកតាដែលខ្ញុំបានជម្រាបជូនហ្នឹងគឺនៅបន្តឡើងក៏ប៉ុន្តែគ្រាន់តែថាអ្វីដែលយើងត្រូវធ្វើការធ្វើឲ្យ improvement ឲ្យមានការនៅតែយើងបន្តនៅអាភាពគួតចេញរបស់យើងគឺមានន័យថាត្រូវធ្វើយ៉ាងម៉េចឲ្យកម្មកររបស់យើងគាត់មានផលិតភាពខ្ពស់ជាងមុនបាទបើគាត់មានផលិតភាពខ្ពស់ជាងមុនជាងក្រុមហ៊ុនគាត់អាចផេបានច្រើនជាងមុនណាហើយពេលគាត់បានលុយនឹងដូចលោកវិសាលមានប្រសាសន៍ចឹងគឺគាត់ទៅជួយឪពុកម្ដាយគាត់ជួយបងប្អូនគាត់ឲ្យទៅរៀនជាងមួយមានអា social impact ខ្លាំងទៅលើគ្រួសាររបស់គាត់បាទបាទអរគុណចានឥឡូវយើងចូលដល់ទៅវិស័យមួយសំខាន់ដែលលោកបានលើកគឺខាងទេសចរតើបច្ចុប្បន្នហ្នឹងយើងសម្លឹងថាទៅមុខហ្នឹងចំនួនអ្នកទេសចរចូលមកស្រុកខ្មែរយើងមកមើលអង្គរវត្តឬក៏ទៅខាងតំបន់ទេសចរខាងអេកូទូរីសឹមហ្នឹងវានឹងបានប្រសើរឡើងដែរឬអត់ហើយហេតុអីបានជាវិស័យហ្នឹងនឹងកើនឡើងនៅថ្ងៃមុខបាទសូមអរគុណវិស័យទេសចរយើងរបស់កម្ពុជាយើងបើសិនតែយើងបកត្រឡប់ឈានថយក្រោយមកជាហានពីជាហានការកាលពីចំណន់បោះឆ្នោតហើយគឺយើងតិចមែនទែនស្ទើរតែគ្មាននិយាយទៅតិចមែនទែន a few thousand ទេបាទត្រឹម1000ទេបើឥឡូវយើងឡើងដល់រាប់លានហើយសួរថាចំណុចអីខ្លះដែលធ្វើឲ្យយើងឡើងបានពួកនិយាយទៅអង្គរវត្តមានតែមួយទេបាទហើយតម្លៃរបស់វប្បធម៌របស់ខ្មែរយើងគឺมันអាចពីណាប្រៀបធៀបបានទេហើយអង្គរវត្តមានតែមួយនៅក្នុងទឹកដីយើងហើយកាលណារបស់វត្ថុបុរាណអញ្ចឹងកាលណាអាយុកាន់តែច្រើនវាកាន់តែល្អបាទវាកាន់តែ beautiful បាទហើយមួយទៀតផ្អែកតាម survey មួយចំនួនគឺអង្គរវត្តត្រូវបានកាន់តែរីកសាយឡើងបាទកាន់តែរីកសាយទៅដល់អ្នកទេសចរជាច្រើនជាច្រើនទៀតហើយក៏គេឆ្លប់វាតម្លៃថាអង្គរវត្តហ្នឹងគឺជាអង្គរវត្តរបស់ខ្មែរយើងហ្នឹងគឺជាកន្លែងមួយដែលគេស្គាល់ច្រើនដែលជារបស់ដែលមិនអាចពីណាប្រទេសណាដែលអាចធ្វើដូចខ្មែរយើងបានបាទអាតម្លៃកន្លែងហ្នឹងហើយដែលធ្វើឲ្យថាគេមិនអាច duplicate អង្គរវត្តនៅកន្លែងផ្សេងហើយក៏គេមិនអាច
việc mình ai thật vừa dương bật bóng lúc nhiều tế cho đây hay thêm từ lời nâng tiết kê mà lên mùi dương đầy xa tìm mùi cứ xung khăn bóng phót nâng cứ dương miền xoắn được sốc dương miền sẽ thê được phiếp là ồ chẳng chạp tăng vì dương bàn xoắn được phiếp bình linh tam kết mến cho nón ôn tạ màu thì cả ôn tạ màu và cho bái còn đâu đồng miền vầy khá nê nó tam đi chẳng hay dương còn sâu hiên tôi chẳng ai mà này. Bạn thấy cái đó thì mình cả bà con dụ bài đã rõ thả bà con mình xa thả dụ bài chứ nè hắn ngọt mình bùng hô chiếm thế. Chẳng thua ở ca có sang xoắn được phía bàn bình linh nó trong chân nam bì bòn bùng bấy. Được cái dương ảnh dây thật đồng chân nam bì bòn buôn. Bạn thấy trong chân nam bì bòn bấy nâng cứ dương mình xe về bình linh. Anh nâng hơi đại chìa cả ta chùm rung đo xong khăn nông ca áp vi vọt bà tê nông vi sai đợt tê tiết phong. Tầm bấy tẹp tiên chân yêu chơi tê cho ở chôn mà mơ Campuchia dương vinh phong. Con chan, a lạy yung chit đao pin, a team in chop about yung hai kim sum cho to đao rip chum, tiên sức bay sân tan, room hát tao, twer chin net set a kite, yung chin net with pee eye set a kite, but tay tung mô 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 sự đáp cứu xã bộc bản đai đồn nói chị ta chị đồn nó bỏ dưỡng mẹ mẹ quạt sắt để chị mẹ sẽ được cái dài cứ quạt cướp cơm cứu xã và quạt ta những ai ở quạt nó kết đôi dương nhà mạnh miền cầm ru kết sự đáp kết điểm trăm thì mấy cầm ao sẽ cái bảo dưỡng lại chỗ vì vua cứu xã khác còn miền phía sầm bánh quạt fail mình ai miền lôi băng phía sầm bánh bản nó sao bánh ham với chị đồn có đốt chọc thì từ này khác còn miền càng nghi là o tới còn từ tinh tung tinh ấy na ban sầm bánh mà dễ có fail từ sẽ cái bảo quạt cứu xã nằng này khác còn chung nghĩa là bay bong tiền không mấy mà ta đã bị cái máu cứu xa có đang bay bạc này bay quân lên nhạc này tới được cái bong ôn còn đang lên châu này tinh tiền tới kiểm soát này lâu quá nắng lúc tiền quạt chào đó chạy này bạn ở hai chỗ to tiền này tiền ta dùng thêm mấy đang bay prevent đang bay tốt tua của mày sẽ để cái cứu xa nắng bị lạ chỗ hay đôi khi chỉ muốn sự cái chuyện phòng này bà sống ở quân chụp bùa sầm nô này bà vận tải còn ta che đang bay trung cọt ở ban ở ban này thật nó không chỉ phép cứu xa cọt ở bên miền nhi ron ra phiệp miền nam miệp miền phiệp bắt to prạ chấm nô càng làng là hốt nưng cứ sầm khán cứ tha che cứ cọt chỉ tu tới đầm bay thôi chẳng bán lô tra để dương miền mình ai miền bộ phục chấm nô tại một cái lái bán này miền hà cana miền bộ phục chấm nô một cái lái đâu mà để dương từ thời ca nó cầm phun mùi cho cái đại dương miền từ một cái lái chẳng bờ sân là miền ấy bắt đầu cầm phun nưng cứ dương thẹn prạ chấm nô dương khang miền tên chấn chia tu tơ cứ ai tha thừa mấy ai bằng cao nội ban phục chấm nô chán được mai dừng nô sập không ai phía chán còn thời ca ni phong phần tay còn ai thừa business bỏ còn ai xây tiền phong đầm bay ta bảo sân là miền pa nhà hai đi chia từ lâu lại muối cứ còn ai miền prạ chấm nô là tây tiết cứ còn ở sâu chia một lần thì một lờ ở chi phía bỏ còn tỷ pí cứ miền này thằng dương trâu rẻ xa áp bị vọt luôn ai là hồn bà miền này thằng dương mơ tha dương trâu tha dương miền chìm nổi hiện định tha ai chìm nổi soi kê hay bờ tha dương thưa ca ban lôi tình túi bờ tam bọt soi bọt nhóm cứ nhóm thưa ca ban lôi tình túi của nhóm nó sợ bài chật đây phần tay nhóm thầu vừa lôi nắng vừa tình túi đồng bay từ tuổi ban training bờ time bà hay nông hai đấy ban nhóm sọc chật phơi chấn nhóm tiền tích đồng bay từ tuổi ban ca bận đồng đam time đồng bay ca này dương ban đồng đam time dương ai chiên tụ cam chật đá ca nghề mùi tiệt đại ban prạ chấm nô tràn hay chọn ao xem mà chắc đừng ở chỉ tu tấu cứ cá na cọt nấu te cọt ăn sau thưa ấy ở nông vị ăn bán bằng cá nấu prạ chấm nấu te chỉ tu tấu bằng co lẽ cá na cọt cọt ai chỉ ruột cá nghe thưa bán ta mà gì ạ cá đó từ tu cá rụm nấu tam mình chạm mình đôn nấu tam thả bán nấu tam scot lại xây nước đại chi bữa cá rụm bị copy vật thọ ấy đặt tay tiền mình đang dùng prạ cá na kháng dương từ tour bán chạy căn ở trán hay là nông việc tour trung xe được cách căn để lo đi đò bờ tây năng bộ bờ tây muối muối đi chấm rán cứ đời xa bị chia chun bọc luôn miền cả ôp rum khu năng bà hay là năng hay chia ca rum chấm nái chỉ được bỏ xã cúng từ đó qua cọ sang bờ tây chia bộ miền từ rót thai ba muối và để cho này khen đi còn nhóm bán từ nâu từ lên lại rồi đi bỏ con cho bán khơi như mới lông sao chứ cứ khơi ta miền từ tha xua tha ta rót thầu bờ tê thầu chui ấy dớn ấy, bờ tê thầu xua tha ta dớn thầu rum chùm này ấy kia,
tới đó ca co sang bà tê chiệt bỏ dường chân chia sở đốc mong dây tớ ôi miên ôi miên địch thà ca xa mà kì phiếp miên ca sở hạ ca khía đầm bay thà dường trao tục tốp lâu cho mùi khía cư dường nâng tốt đó cố đào thêm đoàn lực. Bà ạ con chán chân phô mà tệ y bò nâng khlâm xa đào miên làm lại đào bò lực bình địch sang rệt hà dường đào nè tì bò rà miên xâm rạp bò dường hói xông ọ con đào lục đào dưới đây tầm này phì bì bì đầm bay tàm đán cảm ơn thí tu tu sma kum khmai hà dường nâng chụp khía nơi xa bà đạc lái tàm phì bì đào đài xông ọ con xông chun phơ bàm rà cọp đáy xóc xa bà đạp hiếp cấp tinh đi bì đại xông ọ con xông chùm đi bì đi.